បងឃើញពពកនោះហ៎គេពពកលើខ្នងផ្សារអឺចាំមើលខ្ញុំស្អែកខ្ញុំឡើងទៅដើម្បីដល់ពពកនោះឃើញពពកអាប់អាប់ហ្នឹងកំពុងហុយអូខេអញ្ចឹងស្អែកខ្ញុំត្រូវឡើងដល់ហ្នឹងឥឡូវខ្ញុំឡើងមិនតាន់ដល់ទេទៅដល់ទីតាំងដែលសនុកសុកស្រួលនេះហើយនឹងផ្លូវចោតអវ៉ាន់ទុកចោលនៅខាងក្រោមមួយដុំទៀតហើយយើងយកមកតែប៉ុណ្្នេះសិនហើយនឹងចុះទៅយកវិញហើយទេសភាពស្អាតខ្លាំងបងប្អូនទេសភាពខាងក្រោយអែមែនតើទេសភាពហើយខ្ញុំបិណ្ឌបងប្អូនថ្ងៃទី22ហើយហ្នឹងថ្ងៃទី22វេលាម៉ោង1ជាងហើយហើយស្អែកខ្ញុំនឹងបន្តឡើងទៅដល់ថ្មីចុងនឹងឡើងដល់តែថ្ងៃនេះវាយសម្រាប់នៅខាងលើក្នុងព្រំមកយប់សិនហើយថ្ងៃនេះបុណ្យទានសហគមន៍គេធ្វើការអញ្ចឹងយើងមកហើយកុំឲ្យខកអញ្ចឹងយើងនឹងបន្តដំណើរថ្មីទៅដល់លើនឹងតែម្ដងអូខេចាំមើលយើងបន្តសកម្មភាពមកអស់គ្នាបងប្អូនចាំមើលខ្ញុំនឹងថតចែកជូនបងប្អូនមើលនេះខ្ញុំមកបាទជាផ្លូវនេះបាទជារៀងស្រួលតិចហើយព្រោះការហឹកមុនបងប្អូនយើងមកយើងផុកជាប់ប្រលេកប្រឡាក់វិញហ្នឹងតែនេះវាមិនសូវភ្លៀងព្រោះភ្លៀងក៏វត្តក៏វេទនាដែរនេះ